គេនិយាយថាតរៀន IT នៅភូមិមិនហ៎ទីឆ្នាំទី2 លោកបងកាដាតុននេះបើនៅរឹងកញ្ញោះអញ្ចឹងចាំមិញចេញលមុននៅ EO អនតាហៅបាត់ហា3 4ហើយល្អណាស់ស្ទិញ3 4គីឡូតែគីឡូ10រៀល4គេមិនចេះស៊ីរបស់ចឹងចឹងទេហើយយ៉ាងទីអញចេះធ្វើភ្នំភ្លើងសាច់អីយីហើយសួរចេះអីអូអាហ្នឹងលយខ្ញុំឃើញគេអត់អីគេគេដាក់អីគេគេដាក់ខ្សាច់ហើយហ្នឹងកសោអីហើយហើយលេងឆេះផលមកហ្មងដាក់សាំងសាំងមកកានេះបាទហ្នឹងហើយចាំខ្ញុំទៅអុចចេះលោកហ ឹមសាមកឯនោះនៅលើញ៉ាត់នោះរកកូនកំមមកអឺអឺ